គិភ័យមួយបានឆាប់ឆេះអគារខុនដូមួយកន្លែងមានឈ្មោះ Diamond Twin Tower ក្នុងនោះបណ្ដាលឲ្យមានរបួសមនុស្សចំនួន3នាក់និងបំផ្លាញសម្ភារៈអស់ទាំងស្រុងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 5:15 នាទីល្ងាចថ្ងៃទី17ខែមីនាឆ្នាំ2022ស្ថិតនៅចំណុចអគារខុនដូ Diamond Twin Tower ផ្លូវបេតុងក្រុម78ភូមិ14សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញលោករដ្ឋសនីឯកព្រំយ៉ននាយការិយាល័យនគរបាលបង្ការពន្លត់អគិភ័យនិងសង្គ្រោះប្រាប់ឲ្យដឹងថាក្រោយពីទទួលបានព័ត៌មានថាមានអគិភ័យកំពុងឆាបឆេះអគារខុនដូមួយកន្លែងនិងមានជាប់មនុស្សច្រើននៅខាងលើដោយមិនអាចចុះមកក្រោមបានភ្លាមៗនោះលោកក៏បានបញ្ជាកម្លាំងជំនាញគ្រប់គោលដៅទាំងអស់ក្នុងរាជធានីភ្នំពេញឲ្យចេញរថយន្តពន្លត់អគិភ័យជួយអន្តរាគមន៍ផងដែរដោយនៅក្នុងប្រតិបត្តិការនេះលោកវរៈស្នេហ៍ឯងក៏បានបញ្ជាឲ្យរថយន្តពន្លត់អគ្គិភ័យដែលជាប្រភេទជណ្ដើរមានកម្ពស់54ម៉ែត្រដែលអាចធ្វើការជួយសង្គ្រោះមនុស្សនៅជាន់ទី10ទៅដល់ជាន់ទី12ជាក់ស្ដែងនៅពេលដែលកម្លាំងជំនាញរបស់យើងមកដល់ទីតាំងកើតហេតុគឺកម្ពស់ដែលអគ្គិភ័យឆាប់ឆេះនោះគឺស្ថិតនៅជាន់ទី16រហូតដល់ជាន់ទី31លោករស្នេហ៍ឯកបានបន្តថាដោយសារតែរថយន្តពន្លត់អគ្គិភ័យរបស់យើងដែលជាប្រភេទចណ្ដើរនោះមានកម្ពស់54ម៉ែត្រស្មើនឹងជាន់ទី10ទៅជាន់ទី12ដូច្នេះយើងមិនអាចធ្វើការពន្លត់ឡើងដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋបានឡើយភ្លាមៗនោះលោកក៏បានសម្រេចចិត្តដឹកនាំកម្លាំងសមត្ថកិច្ចជំនាញដោយដើរថ្មើរជើងពីជាន់ទី1រហូតដល់ជាន់ទី31ដើម្បីធ្វើការជួយសង្គ្រោះយកមនុស្សដែលជាប់គាំងនៅខាងក្នុងអគារយកចុះមកក្រោមដើម្បីឲ្យមានសុវត្ថិភាពផងដែរដោយនៅក្នុងរង្វង់ប្រតិបត្តិការជួយអន្តរាគមន៍សង្គ្រោះនេះគឺកម្លាំងជំនាញរបស់យើងបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យរបស់ការិយាល័យចំនួន25គ្រឿងពុំបានប្រើប្រាស់ទឹករថយន្តជំនួយមកពីក្រសួងមហាផ្ទៃចំនួន2គ្រឿងពុំបានប្រើប្រាស់ទឹករថយន្តក្រុមហ៊ុន OCIC ទីក្រុងកោះពេជ្រចំនួន7គ្រឿងពុំបានប្រើប្រាស់ទឹករថយន្តក្រុមហ៊ុន OCIC ទីក្រុងជ្រោយចង្វាចំនួន5គ្រឿងពុំបានប្រើប្រាស់ទឹកនិងរថយន្តផ្សារទំនើបអូឡាំចាចំនួន2គ្រឿងពុំបានប្រើប្រាស់ទឹកដោយសារតែទីតាំងអគារខុនដូខាងលើនេះមានប្រព័ន្ធការពារអគ្គិភ័យនិងមានបំពង់ទុយោសម្រាប់ប្រើប្រាស់ដូច្នេះសមត្ថកិច្ចជំនាញរបស់យើងបានយកមកប្រើប្រាស់ក្នុងប្រតិបត្តិការបាញ់ឲ្យរលត់ទាំងស្រុងលោកវរៈស្នេហ៍ឯងបានបញ្ជាក់ថាចំពោះអគ្គិភ័យខាងលើនេះបានឆេះបំផ្លាញថ្មបេតុងដែលមានទំហំ70ម៉ែត្រគុណនឹង100ម៉ែត្រកម្ពស់32ជាន់និងបណ្ដាលឲ្យឆេះខូចខាតសម្ភារៈរួមមានប្រអប់ភ្លើងពីជាន់ទី16ដល់ជាន់ទី31អស់ទាំងស្រុងនិងពុំបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកជិតខាងឡើយយ៉ាងណាមិញសម្រាប់ប្រតិបត្តិការនេះគឺសមត្ថកិច្ចជំនាញរបស់យើងបានធ្វើការគ្រប់គ្រងបាននៅវេលាម៉ោង 7:00 នាទីយប់ថ្ងៃដដែលសម្រាប់គ្រោះអគ្គិភ័យខាងលើនេះគឺបណ្ដាលឲ្យមានមនុស្សចំនួន3នាក់រងរបួសក្នុងនោះរួមមានក្មេងប្រុស1នាក់ក្មេងស្រី1នាក់និងស្ត្រី1នាក់ដោយពុំស្គាល់អត្តសញ្ញាណនោះទេចំពោះមូលហេតុដែលបង្កឲ្យមានអគ្គិភ័យកើតឡើងនេះសមត្ថកិច្ចជំនាញកំពុងធ្វើការស្រាវជ្រាវ